ពិធីលៀងមេមត់មរតកជំនឿដ៏មុតមាំរបស់អ្នកស្រុកអង្គរទោះបីសម័យកាលបច្ចុប្បន្នមានភាពរីកចម្រើនកម្រិតណាក្តីប៉ុន្តែការប្រតិបត្តិជំនឿអរូបីនានានៅតែកប់ជ្រៅក្នុងខួរក្បាលរបស់អ្នកស្រុកអង្គរតួយ៉ាងអ្នកភូមិនគរក្រៅជាអាចពេទ្យក៏ជឿជំនឿអរូបីក៏ជឿនៅពេលមានជំងឺដំកាត់អ្វីមួយក្រៅពីរត់ទៅរកពេទ្យពួកគាត់ក៏មិនចោលផ្លូវក្នុងឬបលសួរនាំពួកអមនុស្សពីដើមទងនៃជំនឿទាំងនោះដែរតាមទម្លាប់អ្នកខ្លះឲ្យតែដល់ថ្ងៃដល់ខែបើមិនបានលៀងមេមត់ក្នុងខ្លួនប្រាណដូចមិនស្រឡះឈឺនេះឈឺនោះមិនបាត់សោះនៅថ្ងៃ6កើតខែមិញឬចំថ្ងៃ3ខែកុម្ភៈឆ្នាំ2025អ្នកភូមិនគរក្រៅបានមូលគំនិតគ្នារៀបចំពិធីលៀងមេមត់នៅផ្ទះយាយគង់ជាគ្រូធំឬគ្រូស្នងរូបដ៏ពូកែមួយរូបដែលអ្នកភូមិចិត្តឆ្ងាយរមែងពឹងពាក់ឲ្យជួយដោះទុក្ខជំងឺឈឺថ្កាត់ផ្សេងដែលគាត់ចេះស្ដោះផ្លុំមើលជំងឺនិងបញ្ចូលរូបលៀងមេមត់ជាពិធីសាសនាបែបព្រហ្មញ្ញដែលកប់ជ្រៅក្នុងជំនឿរបស់អ្នកស្រុករស់នៅតំបន់អង្គរពីបរមបុរាណរហូតដល់បច្ចុប្បន្នខ្ញុំបានទៅដល់ផ្ទះយាយគង់នៅវេលាម៉ោង 7:05 រសៀលបន្ទាប់ពីសួររកផ្លូវចូលផ្ទះគាត់ពីអ្នកភូមិមួយរូបមានចម្ងាយប្រមាណ300ម៉ែត្រខាងជើងប្រាសាទទន្លេស្ងួតផ្ទះគ្រូស្នងរូបនៅច្រកចូលទូចល្មមឯកឲ្យម៉ូតូឬរឺម៉កចេញចូលបានងាយស្រួលប៉ុន្តែរៀងពិបាកបន្តិចសម្រាប់រថយន្តកម្មវិធីមិនទាន់ចាប់ផ្ដើមទេខ្ញុំបានឮសំឡេងប្រគំភ្លេងនៅលើផ្ទះឈើទូចល្មមស្ថិតនៅខាងកើតផ្ទះធំហើយក្រោយសួរនាំបរិសម្នាក់ទើបខ្ញុំដឹងថានៅទីនោះគឺគ្រូធំកំពុងរាំថ្វាយភ្លេងនិងបូលស្នងរូបព្យាបាលជំងឺមិនបង្អង់យូរឡើយដោយសារចង់ដឹងនៃកិច្ចពិធីសាសនាជាលើកដំបូងសម្រាប់ខ្លួនឯងខ្ញុំក៏ប្រញាប់ទាញយកសម្ភារៈមានកាបូបដាក់កាមេរ៉ានិងទូរស័ព្ទឡើងទៅលើផ្ទះឈើនោះមានវង់ភ្លេងបរោះ7ទៅ8នាក់កំពុងប្រគំភ្លេងបុរាណយ៉ាងរស់រវើកដោយមានស្ត្រីចំណាស់សក់សស្ទើរពេញក្បាលលើកដៃរាប់រែកតាមចង្វាក់យ៉ាងរីករាយអមដោយមនុស្សប្រុសស្រីអង្គុយមើលនៅមុខអាសនៈតូចល្មមដែលបែរទៅខាងកើតក្រោយផ្តិតរូបភាពនិងផ្ចង់ស្មារតីអង្កេតមួយសន្ទុះមកទើបខ្ញុំដឹងថាស្ត្រីរូបនោះគឺយាយគង់សកម្មភាពរបស់គាត់គឺកំពុងបូលស្នងរូបគ្រូនិងដោះកង្វល់ទុកជំងឺនានារបស់អ្នកភូមិដែលមកព្យាបាលងាកមកមើលពិធីលៀងមេមត់វិញនៅម៉ោងជាង6ពន្លឺព្រះអាទិត្យកាន់តែលិចបន្តិចម្ដងស្ត្រីមួយក្រុមភាគច្រើនមានវ័យចំណាស់កំពុងរៀបចំគ្រឿងសក្ការៈញាប់ដៃញាប់ជើងនៅរោងពិធីតូចមួយដែលសង់នៅខាងត្បូងផ្ទះធំយាយគង់គ្រឿងសក្ការៈទាំងនោះមានដូចជាបាយសីទៀនធូបបាយម្ហូបទឹកភេសជ្ជៈជាដើមដាក់តាមថាសមួយក្រៅពីអ្នកភូមិនគរក្រៅក៏មានអ្នកខ្លះមកពីភូមិក្បែរនោះដែរលោកយាយលេនសាអែមនៅភូមិខ្វៀនសង្កាត់គោកចកមានជំងឺហើមពេញខ្លួនដោយពេទ្យរកមិនឃើញថាឈឺអ្វីឲ្យប្រកបក្រោយបូលទៅដឹងថាគ្រូឈ្នួលដែលតពីឪពុកលោកយាយឲ្យលៀងមេមត់ជូនមិនដូច្នេះទេនឹងធ្វើឲ្យលោកយាយឈឺរហូតស្ត្រីវ័យ60ឆ្នាំរូបនេះជឿថាក្រោយពិធីលៀងមេមត់ចប់សពគ្រប់នោះលោកយាយអាចជាពីជំងឺធម្មតាឡើងវិញគឺដោយការឪពុកលោកយាយពេលនៅរស់ដែរលោកយាយបន្តថាកាលពីលោកពុកខ្ញុំនៅគាត់ឈឺដើរអត់រួច25ឆ្នាំដល់តែលៀងឲ្យទៅក៏ដើរបានដល់តែអត់ពីលោកពុកទៅក៏បន្តមកដល់ខ្ញុំនៅក្បែរនោះគឺលោកយាយសំថោអាយុ74ឆ្នាំរស់នៅភូមិនគរក្រៅលោកយាយស្រវាំងរកម្មភ្នែកដែលពិបាកក្នុងកិច្ចការងារប្រចាំថ្ងៃជំងឺនេះបានរំខានឲ្យលោកយាយធ្វើនំលក់មួយរយៈពេលហើយនឹងធ្វើទុកខ្លាំងនៅក្នុងខែមិញនេះបន្ទាប់ពីបូលហើយគ្រូធំគឺយាយគង់ឲ្យធ្វើពិធីលៀងមេមត់ព្រោះគ្រូកំណើតគឺគ្រូប្រចាំខ្លួនចង់សប្បាយចំពោះការចំណាយក្នុងពិធីនេះលោកយាយសំថោប្រាប់ថាជូនថ្លៃរូបគ្រូធំយាយគង់ 80000 និងថ្លៃភ្លេង 80000 ការចំណាយនេះមិនរាប់លើគ្រឿងសក្ការៈផ្សេងឡើយ
គ្រូធំប្រចាំភូមិនគរក្រៅគឺលោកយាយអៀបគង់ហៅយាយគង់ប្រាប់ថាលោកយាយធ្វើជាគ្រូស្នងរូបឬគ្រូព្យាបាលជំងឺដោះអំពើផ្សេងរយៈពេល13ឆ្នាំហើយគ្រឿងសក្ការៈសំខាន់ក្នុងកិច្ចពិធីលៀងមេមត់រួមមានបាយសីស្លាធម៌ជោម4ជោមម្ចាស់រូបជោមគ្រូកំណើតសម្លៀកបំពាក់គ្រឿងអលង្ការនិងគ្រឿងសំណែនមួយចំនួនផ្សេងទៀតស្ត្រីវ័យ62ឆ្នាំរូបនេះបញ្ជាក់ថាអ្វីដែលខ្វះមិនបានគឺភ្លេងមានភ្លេងទៅគ្រូចូលរូបស្នងបានហើយបើភ្លេងនោះលេងមិនត្រូវចិត្តក៏គ្រូមិនចូលដែរភ្លេងដែលគេលេងមានបទបុរាណសម័យល្ខោនប្រផាត់ភ្លេងប្រដាល់ជាដើមអាស្រ័យការចង់បានរបស់គ្រូយាយគង់ប្រាប់ថាពិធីនេះតែងធ្វើនៅពេលយប់ចាប់ពីម៉ោង7រហូតដល់ទៀបភ្លឺគឺអាស្រ័យលើគ្រូចូលរូបអស់ឬនៅកិច្ចបញ្ចប់នៃពិធីនេះមានពិធីសាពិដានឬឲ្យបាយព្រាយដើម្បីបណ្ដេញព្រាយចេញពីខ្លួនឲ្យស្រឡះយាយគង់បញ្ជាក់ត្រង់ចំណុចនេះថាជាធម្មតាព្រាយវិស័យខ្លះអាចមកបន្លំធ្វើជាគ្រូដូច្នេះទើបមានពិធីឲ្យបាយព្រាយដើម្បីឲ្យពួកព្រាយចេញឆ្ងាយពីរាងកាយអ្នកស្នងរូបចឹងបានថាលៀងហើយត្រូវតែរកគ្រូកុំចូលតែឯងខ្លាចគេព្រាយបន្លំជាជំនឿដែលមានរាប់ចំនួនមកប៉ុន្តែអ្នកភូមិជាច្រើនពិសេសពលរដ្ឋរស់នៅតំបន់អង្គរនៅតែប្រតិបត្តិមិនដាច់ឡើយយាយគង់សង្កេតឃើញថាក្រៅពីចាស់ទុំក្មេងស្រករក្រោយពួកគេនៅតែជឿលើកិច្ចពិធីនេះហើយតែងពឹងពាក់យាយឲ្យជួយជាហោហែមិនថមថយឡើយសរុបសេចក្តីមកជំនឿនេះបានកប់ជ្រៅក្នុងចិត្តគំនិតរបស់ពលរដ្ឋតំបន់អង្គរដែលទទួលនឹងការថែរក្សាមរតកអរូបីនេះសម្រាប់មនុស្សជំនាន់ក្រោយៗទៀត